អត់នេះបានត្រាប់មុខក្រុមត្រីអាំងត្រីអាំងត្រីជៀននេះលរីនេះទឹកសមួនមន់អីមានសមួននេះនៅត្រីត្រីរ៉ោត្រីរ៉ោទេត្រីឆ្ដោត្រីទក់ត្រីទក់ត្រីឆ្ដេះលក់ត្រីឆ្ដេះលក់អរប្ដីគិញហើយកញ្ចៃហើយនេះមួយមួងអែមមកនេះមួយមួងມັນថោអលឹកគឺចាប់លុយជាតិថៃឲ្យអលឹកទៅតេងអូតេងអូទេI'm going to go to the hospital.